Vì việc lột chia cuốn rương bánh hà a chi và cam bỏ mô xâm ràm nơi khai rốt tận ạc rí đòi viết tàu là ca chôn khu bóng vật ở khai đọc sài vinh. Rô vi đà, tực spring bầu cổ, rủ chiếc bà em sở tuân, sở sài bẹp thôn mà chiếc. អាជីវកម្មប្រមូលសំរាមរបស់លោកជាគួងជុំវិញផ្សារបានលងខេត្តរតនគិរីដែលសាច់រឿងបានបែកធ្លាយទំនងដោយពិបាករកឋានព្យាបាលសាច់រឿងនេះបង្កើតនាំឲ្យប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់មន្ត្រីជំនាញច្បាប់ក្នុងតុលាការវិលមុខរឿងមួយនេះដោយសារតែដើមបណ្ដឹងទាលុយដាក់ទុនហើយចៅក្រមសាលាដំបងបានកាត់ក្តីឲ្យសងប្រាក់ទៅដើមបណ្ដឹងមិនដឹងយោងច្បាប់មួយណាដែលគ្មានចែងក្នុងច្បាប់វិនិយោគ ករណីខាងលើនេះបានអូសបន្លាយចិត្តប្រាំឆ្នាំហើយនីតិវិធីតុលាការខេត្តរតនគិរីត្រូវបានអ្នកជំនាញច្បាប់រកឃើញនិងបង្ហាញឲ្យសាលាអូតូខេត្តត្បូងឃ្មុំមិនបន្តនីតិវិធីដោយប្រាប់ផ្ទាល់មាត់ឲ្យមេធាវីឈ្មោះសេងសង្ហហេងក្នុងសាវនាការតំណាងសាលាខេត្តទៅប្រាប់ចៅហ្វាយខេត្តរតនគិរីវិញឲ្យដោះស្រាយក្រៅប្រព័ន្ធតុលាការបើយោងតាមឯកសារនិងកិច្ចសម្ភាសជាមួយភាគីពាក់ព័ន្ធបង្ហាញឲ្យឃើញថាអ្នកផ្ដើម កំណត់គឺលោកងឹលណែលអតីតចៅហ្វាយក្រុងបានលុងនិងលោកថងសាវុនអតីតចៅហ្វាយខេត្តរតនគិរីនិងមេខ្យល់លោកដូចប៊ុនណាប្រធានមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តដែលដង្ហែហោមអមដោយផ្ទាល់ប្រធានមន្ត្រីចំណុះខេត្តចំនួន4ទៀតព្រមទាំងមន្ត្រីជាន់ខ្ពស់ក្នុងតុលាការមួយចំនួនតូចផងដែរបើរំលឹកពីប្រវត្តិអាជីវកម្មនេះទទួលបានការអនុញ្ញាតនិងសេចក្តីសម្រេចប្រគល់សិទ្ធឲ្យធ្វើអាជីវកម្ម ប្រមូលសម្អាតដឹកជញ្ជូនសំរាមតាមរយៈលិខិតលេខខ01-001-2010-00-10-1-2ខែកុម្ភៈឆ្នាំ2010ចុះហត្ថលេខាដោយឯកឧត្តមប៉ៅហមផាន់អតីតចៅហ្វាយខេត្តរតនគិរីសេចក្តីសម្រេចថាប្រកាសមួយប្រគល់សិទ្ធធ្វើអាជីវកម្មសម្អាតដឹកជញ្ជូនសំរាមក្រុងបានលុងខេត្តរតនគិរីជូនលោកជាគួងជាប្រធានក្រុមហ៊ុនកំជ្រាតាមបីឲ្យធ្វើអាជីវកម្មចាប់ពីថ្ងៃទី 1ខែមករាឆ្នាំ2010រហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2030បើយោងតាមកិច្ចសន្យារវាងលោកជាគួងនិងលោកលីវិនអតីតអភិបាលក្រុងបានលុងព្រមទាំងមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តរតនគិរីអភិបាលខេត្តរហូតដល់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមាន 11 ប្រការដែលក្នុងនោះគ្មានប្រការណាមួយដែលចែងឬមានខ្លឹមសារណាថាបើមានកំហុសឆ្គងត្រូវលុបកិច្ចសន្យាដកសិទ្ធខាត់ឡាន ដឹកសម្អាតយកទៅឃុំឃាំងប្តឹងអ្នកវិនិយោគប្រមូលសំរាមទាមទារលុយដាក់ទុនជាទុនវិនិយោគសម្រាប់ទិញឡានដឹកសំរាមសម្អាតទីក្រុងធ្វើទីលានចាក់សំរាមនិងធ្វើផ្លូវសម្រាប់ចូលទៅទីលានចាក់សំរាមនោះទៅឲ្យភាគីណាមួយឡើយបន្ថែមលើពីនេះចំណាត់ការរបស់ថ្នាក់ខេត្តក្រោមអំណាចរបស់លោកថងសាវុនមានលក្ខណៈបំពេញច្បាប់វិនិយោគពីព្រោះគ្មានបាន អប់រំណែនាំសម្រាប់សម្រួលឬប្រមានឬដំណោះស្រាយម្ដងណាឡើយខណៈដែលការដកហូតអាជីវកម្មនេះបើយោងតាមលោកជាគួងនិយាយពីបញ្ហាបង់ចំណូលជូនរដ្ឋាបាត់បង់អាជីវកម្មទាំងស្រុងទី2បាត់បង់ចំណូលមិនមែនសារពើពន្ធដែលខ្ញុំបង់ឲ្យរត់ហ្នឹង បងចូលរតនាគារហ្នឹងខែមួយខែហ្នឹងវាបាត់បាត់ច្រើនវាបាត់រយៈពេល5ឆ្នាំហើយទី3ហ្នឹងវាបាត់បងពុនបន្តពុនប្រមួយភាគរយខែពុនតាហ្មងវាបាត់បងទាំងស្រុងហ្មងវាអត់មានអីមកឲ្យខ្ញុំទៅចូលបងពុនបានគ្រប់គាត់អស់លោកហ្នឹងគឺគាត់ បងបែទឹះដៅហ្នឹងបែទឹះដៅធ្វើឲ្យបាត់ពុនហើយវាបាត់បងទាំងសម្ភារៈយើងត្រូវបកលជូនរត់ហ្នឹងឥឡូវឡើងខូចខាតត្រុបត្រោមមិនអាចដើរការបានក្នុងដេកការបស់លោកថងសុវណ្ណចេញមកដកហូតសិតហ្នឹងគឺជាចំបកាខ្មៅងឹតសម្រាប់អ្នកវិនិយោគ គឺគាត់ប្រគល់ឲ្យសិទ្ធទៅឲ្យលោកងិនណែលជាអភិបាលក្រុងឲ្យប្រមូលថវិកាហ្នឹងដាក់ចូលរតនគិរីខេត្តរតនគិរី
cô bình tay đại thạ vị ca đại và mẫu ban màu nắng cứ luôn ngân nếu có phẩm mẫu giờ tới đặt không học bài bỏ to đó nhưng từ xưa rất là kia mình đại thường giờ thạ vị ca mình từ bọn chỗ lấy cứ thạ vị ca nó lừa luôn ngân nếu à bà cái đồng nắng này ta lại còn chia à bà rồng khai tam ca bật tới khăn ông cách dân giá nó vừa miền độc môi bạc ca nó vừa ọt miền bạc ca là tia lôi đặt tôn vừa ọt miền bạc ca là môi đỏ sất vừa ọt miền bạc ca là môi chạp lan tê mô là hát ấy còn từ bạc đăng nhông tia lôi đặt tôn vừa không nâng chữ bạp để chữ bạp vừa bạp tha rồi nên mình trời còn bắt đăng thế việc trời khi ông nhẹ bị vô bắt đăng rồi còn bằng tiền chứ bạn chẳng ca sầm rách đây bỏ ta là cá nếu thế ngày tìm mà phê muối khai cả nhà cho năm đi còn mà phê bay nắng cứ ta là cá mình ban sầm rách ở đây thế ta là cá prap từ mê thử vi ỏi từ prap ạ bị ba khát ỏi đọt sài rồi bánh hà nắng hói ỏi chặt đại như rồi xì tơ hỏi bà sân chiếc khóa nhạc bắp ai đóm bà thiên krom bà xa ai đóm bông bà đi chạy giá nâng cứ ai đóm bà cô chạy krom ở châu rùm đọc rai còn tái chặt bì thân ngay đài bạc sau và nạ ca nơi thân ngay đi mà phê mỗi khai ca nhà chứ nam bì bò bà phê bày nâng mình bán thơ đi khách một chương đọc rai tê បើយោងតាមបណ្ដឹងរ៉ាំរ៉ៃដែលកំពុងជាប់ក្នុងសាលាអូតូខេត្តត្បូងឃ្មុំសំណុំរឿងរដ្ឋប្រពៃណីលេខ28ចុះថ្ងៃទី1ខែតុលាឆ្នាំ2020ដែលសញ្ញារឿងក្តីពីលោកជាគួងចុងចំឡោយបានខ្លាយជាដើមបណ្ដឹងវិញម្ដងនាំឲ្យតុលាការជាន់ខ្ពស់នៅសាលាអូតូទំនងដូចជាលំបាក់វិនិច្ឆ័យខណៈដែលក្នុងថ្ងៃសៅវនាការកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2023គឺមានលទ្ធផលដោយក្នុងគណិតវិទ្យាមានភាគបែងស្មើសូន្យខ្លឹមសារនេះនិយាយឲ្យងាយយល់ស្រួលស្ដាប់គឺគ្មាននៃគ្មានលទ្ធផលមិនជំរះចេញជាសេចក្តីណាមួយឡើយប្រភព២អ្នកច្បាប់ជំនាញផ្នែកវិនិយោគនិយាយថាការសម្រេចសេចក្តីរបស់ចៅក្រមខុនច័ន្ទសៃហាអតីតអនុប្រធានសាលាដំបងខេត្តរតនគិរីបង្គាប់ឲ្យលោកជាគួងយកប្រាក់ទៅសងឲ្យសហដើមចោតចំនួន179,920ដុល្លារដែលជាប្រាក់វិនិយោគទុនបើយោងតាមខ្លឹមសារនៃសវនាការកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2023លោកប្រធានក្រុមប្រឹក្សាអៃដាមម៉ងមុនីចារ្យាបានប្រាប់ផ្ទាល់មាត់ដល់មេធាវីឈ្មោះសេងសង្ហហេងតំណាងសាលាខេត្តរតនគិរីដើម្បីឲ្យប្រាប់ទៅចៅហ្វាយខេត្តរតនគិរីនៅខ្លឹមសារថាត្រូវដោះស្រាយនឹងសហការគ្នារកស៊ីដោយសុខដុមរមនារកស៊ីវិញទៅសាច់រឿងនេះប្រភពជាច្រើនសុទ្ធតែអះអាងបញ្ជាក់ថារឿងនេះគឺទំនងដូចជាបាល់កំពុងស្ថិតនៅជាប់ជើងលោកចៅហ្វាយខេតញ៉ែមសំអឿនដោយមិនដឹងថាលោកញ៉ែមសំអឿនហ៊ានទាត់បញ្ចូលទីឬទាត់បំផ្លោងចេញឬត្រូវដើរតួជាអាប៊ីតផ្លុំកាចាយផងជាអ្នកសុទ្ធបញ្ចូលទីផងឬយ៉ាងណានោះទេគណៈមហាជនកំពុងតាមដានមតិលើកឡើងមួយចំនួនទៀតគេនិយាយថាលោកញ៉ែមសំអឿនចៅហ្វាយខេត្តរតនគិរីបច្ចុប្បន្នជាអ្នកទទួលមរតកថ្មក្តៅពីលោកថងសាវុនបន្ថែមលើពីនេះទៀតសាច់រឿងចាក់ស្រេះមួយចំនួនទៀតគឺកូនចៅក្រោមបង្គាប់របស់លោកមានលោកឌួចប៊ុនណាលោកងិលណែលលោកវ៉ាន់សាភាលោកខំរមនីលោកកងសៀងថេនលោកអ៊ុនស៊ីដេតនិងលោកកៅកំហៀនលោកសឿខេមរៈជាមនុស្សមានឈ្មោះជាប់ក្នុងសាច់រឿងដែលបន្សល់ទុកសម្រាប់លោកចៅហ្វាយខេត្តរតនគិរីពិចារណាអង្គភាពធីនអឹមរងចាំការបំភ្លឺរាល់ការពាក់ព័ន្ធករណីខាងលើនេះ012 69 66 79ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ